ខ្ញុំបានឮរឿងមួយដែលខ្ញុំស្ដាប់ហើយវាព្រឺសម្បុរហ៎បាទព្រឺសម្បុរកាលថ្ងៃ24យើងឃើញហើយវីដេអូទាំងអស់គ្នាបាទគឺឪឪវីរៈកងទ័ពរបស់យើងគាត់ដោះអាវហើយគាត់ទាញបេគាត់បាញ់តែអារឿងដែលខ្ញុំបានឮនេះបាទខ្ញុំមិនបានឃើញទេប៉ុន្តែឮបាទឮអឺល្ងាចមិញខ្ញុំបានចេញមកខាងសពៅលូនខ្ញុំមកចេញមកខាងសពៅលូនខ្ញុំជិះតាមផ្លូវទៅខ្ញុំក៏បានជួបអឺបងបងវីរៈកងទ័ពគាត់អង្គុយលេងអញ្ចឹងណាខ្ញុំក៏ចូលទៅអង្គុយលេងនិយាយលេងនិយាយអីជាមួយគាត់ទៅគាត់ថានួននំព្រៃច័ន្ទអេមហួសហ่ะខ្ញុំសួរថៃបងថៃ ម៉ែអាកាភ្លើងបាញ់ឲ្យរត់ក្រោះហ្នឹងណាបាទមិនលីបាញ់មិនឈោបាញ់មិនអង្គុយបាញ់ទេបាទលូនទៅបាញ់រត់ក្រោះគេលូនទៅបាញ់រត់ក្រោះគេខ្ទេចខ្ញុំលឺហើយខ្ញុំខ្ញុំលោកព្រឺសបល់ខ្ញាបងប្អូនខ្ញុំថាចុយម៉ែអើយចិត្តហួសហ៎ចិត្តហួសមកបងប្អូនលូនទៅបាញ់រត់ក្រោះគេបងប្អូនសាសម័យមើលមើលហឺអូអេមហួសបាទបាទនេះជាដំណឹងដែលខ្ញុំបានស្ដាប់ខ្ញុំស្ដាប់ហើយខ្ញុំខ្ញុំព្រឺសបល់ខ្ញាហ្មងបងប្អូនបាទ។